លោកអ៊ំចេមសុកគឺជាអ្នកជនខ្មែរមួយរូបដែលគាត់បាននឹងកំពុងរស់នៅសហរដ្ឋអាមេរិកលោកត្រូវបានចាត់ទុកថាជាបញ្ញជនដែលមានចំណេះដឹងសមត្ថភាពជំនាញច្បាស់លាស់ក្នុងការវិភាគទៅលើបញ្ហានយោបាយសេដ្ឋកិច្ចនិងវប្បធម៌ជាដើមការវិភាគរបស់លោកក៏ត្រូវបានបងប្អូនប្រជាជនខ្មែរយើងទាំងនៅអាណេសមុទ្រទាំងនៅក្នុងប្រជាណាចក្រកម្ពុជាខ្មែរលើខ្មែរក្រោមបានពេញចិត្តយ៉ាងខ្លាំងចំពោះការវិភាគរបស់គាត់ប៉ុន្តែប៉ុន្មានខែចុងក្រោយនេះប្រជាប្រិយភាពរបស់លោកអ៊ំសុកក៏ត្រូវបានធ្លាក់ចុះយ៉ាងខ្លាំងក្លាផងដែរបន្ទាប់ពីលោកអ៊ំចែមសុកមានការទើសទាស់ជាប្រមាថចំពោះបងប្អូនប្រជាពលរដ្ឋខ្មែរយើងជាពិសេសចំពោះព្រះសង្ឃដែលគាត់តែងតែទើសទាស់យ៉ាងខ្លាំងក្លាជាពិសេសចំពោះបដិជ្ជគុណធម្មវនៈវិស័យចន្ទមូលីនេះតែម្ដងដែលជាហេតុធ្វើឲ្យគាត់បាត់បង់នៅប្រជាប្រិយភាពហើយក៏ត្រូវបានបងប្អូនខ្មែរយើងបានរិះគន់គាត់យ៉ាងចាស់ដៃផងដែរក្រៅពីការរិះគន់ជាប្រមាថនេះលោកអ៊ំចែមសុកក៏បានធ្វើការទើសទាស់ជាប្រមាថទៅលើបុគ្គលផ្សេងៗសំខាន់មួយចំនួនទៀតដូចជាកន្លងមកគាត់ទើសទាស់ជាមួយនឹងសម្ដេចហ៊ុនសែននាយករដ្ឋមន្ត្រីនៃប្រជាណាចក្រកម្ពុជានៃអាណត្តិមុនកន្លងទៅទី2គឺគាត់ហ៊ានជាប្រមាថដោយពាក្យធ្ងន់ធ្ងរចំពោះព្រះបាទឧត្តមសីហនុដែលជាអតីតព្រះមហាក្សត្រនៃប្រជាណាចក្រកម្ពុជាយើងទី3គាត់និយាយប្រមាថចំពោះស្ត្រីម្នាក់ដែលគាត់លុបលេនៅតាមអនឡាញទី4គាត់ជាប្រមាថចំពោះព្រះអង្គគ្រូធម្មវនៈវិស័យចន្ទមូលីនិងប្រជាពុទ្ធបរិស័ទទូទៅដែលបានស្កាត់ជួបនឹងព្រះអង្គដែលក្នុងនោះរួមមានទាំងព្រះសង្ឃទាំងឯកឧត្តមអង្គញាលោកជំទាវជាច្រើនអង្គអ្នកថែមទៀតផងទី5គាត់ហ៊ានប្រមាថចំពោះសម្ដេចព្រះសង្ឃរាជមូគ្រីទី6គាត់ហ៊ានជាប្រមាថប្រជាជនដែលជាព្រះគ្រូចៅទីការវត្តសាមណេរសីហាគ្រូអ៊ុនសរ៉ាត់និងអ្នកផ្សេងៗទៀតដែលយើងធ្វើការកត់សម្គាល់ឃើញថារាល់ការទើសទាស់ជាប្រមាថរបស់លោកអ៊ំចែមសុកនេះគឺបានប្រើពាក្យសម្ដីធ្ងន់ធ្ងរដែលជាពាក្យសម្ដីអាក្រក់អសុរោះប្រកបដោយការចាក់ដោតបំបែកបំបាក់ដែលជាហេតុធ្វើឲ្យបាត់បង់នូវតម្លៃសីលធម៌សង្គមដោយសារគាត់មិនបានគិតថាគាត់ជាមនុស្សម្នាក់ដែលរស់នៅក្នុងអារ្យប្រទេសដែលជាប្រទេសបិតាប្រជាធិបតេយ្យបិតាសិទ្ធិមនុស្សតែរាល់ការប្រើពាក្យសម្ដីប្រមាថការទៀនទើសទាស់របស់លោកអ៊ំចែមសុកនេះហាក់បីដូចជាបាត់បង់នូវតម្លៃសីលធម៌តម្លៃគុណធម៌ដែលជាហេតុនាំឲ្យបងប្អូនប្រជាពលរដ្ឋខ្មែរយើងបានធ្វើការរិះគន់ចំពោះគាត់ថាយកចំណេះដឹងដែលខ្លួនបានទៀនចេះដឹងទាំងបណ្ដាមកនេះទៅប្រមាថការទៀនចំពោះប្រជាជាតិខ្លួនឯងចំពោះមាតុភូមិខ្លួនឯងទៅវិញបើមិនបានជួយដល់ជាតិមាតុភូមិរបស់ខ្លួនទេគួរណាស់កុំប្រើពាក្យប្រមាថការទៀនអសុរោះអាក្រក់បែបនេះឃើញថាមិនសមនោះឡើយការជាប្រមាថការទៀនការទើសទាស់របស់លោកអ៊ំចែមសុកនេះត្រូវបានមជ្ឈដ្ឋាន
បងប្អូននៅក្នុងបណ្ដាញសង្គមក៏បានចាត់ទុកគាត់ថាជាមនុស្សដែលរមើលគុណចំពោះជាតិមាតុភូមិចំពោះប្រជាជាតិខ្លួនឯងទៅវិញបានទៅរស់នៅក្នុងសហរដ្ឋអាមេរិកដែលជាប្រទេសស៊ីវិល័យដែលជាប្រទេសបៃតងប្រជាធិបតេយ្យដែលជាប្រទេសបៃតងសិទ្ធិមនុស្សគួរណាស់តែចេះប្រើប្រាស់ពាក្យសម្ដីឲ្យបានសមរម្យឲ្យស្របទៅតាមនឹងសមីប្រទេសដែលខ្លួនបាននឹងកំពុងរស់នៅមិនគួរណាស់បែរជានិយាយពាក្យអាក្រក់អាក្រក់បែបនេះទាល់តែសោះមិនតែប៉ុណ្ណោះលោកអ៊ំជេមសុកហាក់បីដូចជាមិនខ្លាចបាបទាល់តែសោះថាជាក្រហមធម្មតាទៅចុះប៉ុន្តែលោកថែមទាំងហ៊ានជេរប្រមាថថ្មាស់តេះដៀលចំពោះព្រះសង្ឃថែមទៀតផងជាពិសេសរហូតដល់ហ៊ានប្រមាថដល់សម្ដេចសង្ឃថែមទៀតដែលលោកជាអ្នកកាន់ធរអវិន័យបានយ៉ាងល្អប្រសើរបំផុតទង្វើរបស់លោកអ៊ំជេមសុកនេះធ្វើឲ្យគាត់បាត់បង់នូវតម្លៃគុណធម៌ធ្វើឲ្យគាត់បាត់បង់នូវប្រជាប្រិយភាពយ៉ាងខ្លាំងដែលកាលពីមុនគាត់ទទួលបាននូវប្រជាប្រិយភាពនិងភាពតាក់ទាញពីបងប្អូនប្រជាជនខ្មែរយើងទាំងនៅក្នុងប្រទេសទាំងនៅក្នុងបណ្ដាប្រទេសនានានៅជុំវិញពិភពលោកតែដោយសារការទើសទាស់គ្រប់បែបយ៉ាងនេះហើយជាហេតុធ្វើឲ្យគាត់បាត់បង់តម្លៃបាត់បង់កិត្តិយសចឹងអ្វីដែលខ្ញុំបានលើកឡើងនេះសូមលោកអ៊ំជេមសុកនៅអនេសមុទ្រនោះមេត្តាខន្តីអភ័យទោសព្រោះអ្វីដែលលោកអ៊ំបានធ្វើនេះបានធ្វើរួចសាច់ទៅហើយប្រសិនបើអាចឈប់បានក៏សូមឈប់ដើម្បីកុំឲ្យខ្មែរយើងបែកបាក់គ្នាសូមអរគុណ។